បាទសួស្តីបងប្អូនទាំងអស់គ្នាបានចឹងនៅក្នុងវីដេអូមួយនេះបាទខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាបាទពាក់ព័ន្ធទៅលើ app របស់ខ្មែរយើងមួយបាទដែលមានឈ្មោះថា Payluy បាទចឹងសម្រាប់ app មួយនេះគឺចេញប្រហែលជាខ្ទង់2អាទិត្យជាងហើយបាទប៉ុន្តែគ្រាន់តែថាក្នុងអាទិត្យមួយនេះគឺ app មួយនេះបានធ្វើការ update រួចរាល់ទាំងស្រុងតែម្ដងហើយសម្រាប់ app មួយនេះគឺបានបញ្ជាក់ដែរបាទគឺគេចំណាយលុយប្រហែលជាខ្ទង់$700,000បាទ$700,000នេះគឺសម្រាប់ផ្ដល់ឲ្យទៅកាន់បងប្អូនដែលបានធ្វើការចុះឈ្មោះបាទដើម្បីប្រើប្រាស់ទៅលើ app មួយនេះណាបាទអញ្ចឹងបងប្អូនអរគ្នាដែលមិនទាន់បានធ្វើការចុះឈ្មោះជាមួយនឹង app មួយទេបងប្អូនអរគ្នាអាចធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះទាំងអស់គ្នាតែម្ដងបាទដោយសារ app មួយនេះគឺវាគឺជា wallet តែម្ដងបាទគឺជាកាបូបលុយសម្រាប់ទុកលុយសម្រាប់ឲ្យបងប្អូនអរគ្នានឹងធ្វើការបញ្ចូលទឹកប្រាក់បាទតាម wallet នេះតែម្ដងខ្ញុំសូមបញ្ជាក់ដែរបាទសម្រាប់ Payluy នេះវាគឺជា wallet ដែលដូចទៅនឹងគណនីវិញបាទ True Money បាទឬក៏ PayPay ជាដើមហើយ app មួយនេះគឺវាមានសារៈសំខាន់មួយទៀតសម្រាប់បងប្អូនដែលចង់រកលុយតាមអនឡាញណាបាទនៅពេលដែលបងប្អូនគ្នារកលុយតាមកម្មវិធីអីផ្សេងទៅគឺយើងមាន app មួយនេះដើម្បីធ្វើការផ្ទុកលុយដែលយើងរកតាមកម្មវិធីអនឡាញហើយមួយទៀត app មួយនេះគឺបានបញ្ជាក់ដែរបាទបងប្អូនដែលតែងតែចាយលុយបាទដូចជាញ៉ាំអាហារឬក៏ទិញសម្លៀកបំពាក់ហ្នឹង app មួយនេះគឺវាមានការ discount សម្រាប់បងប្អូនដែលប្រើប្រាស់ទៅលើ wallet មួយនេះអូខេអញ្ចឹងបងប្អូនគ្នាបាទសម្រាប់បងប្អូនដែលចង់ធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះបងប្អូនគ្នាអាចធ្វើការចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំបងប្អូនគ្នានឹងឃើញ link មួយហើយអូខេឥឡូវខ្ញុំសូមបញ្យល់សិនពីរបៀបនៃការរកលុយសិនបាទរបៀបនៃការរកលុយជាមួយនឹង app មួយនេះវាអត់មានអីត្រូវពិបាកទេបងប្អូនគ្នាបាទអញ្ចឹងការរកលុយជាមួយនឹង wallet មួយនេះគឺវាមានរហូតដល់3ចំនួនបាទ3ចំនួនអញ្ចឹងបើសិនជាបងប្អូនដែលបានធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះហើយណាអញ្ចឹងបើសិនជាបងប្អូនគ្នានឹងបានធ្វើការណែនាំទៅកាន់បរិះកអញ្ចឹងបរិះកនៅពេលដែលគាត់ធ្វើការចុះឈ្មោះតាម link របស់បងប្អូនគ្នាអញ្ចឹងបងប្អូនគ្នានឹងទទួលបានចំនួន0.15 សេនបាទ0.15 សេនអញ្ចឹងនៅពេលដែលបរិះកបានណែនាំទៅកាន់បរិះខទៀតអញ្ចឹងបងប្អូនគ្នាក៏នៅតែទទួលបានលុយពីបរិះខចំនួន10សេនទៀតអញ្ចឹងបើសិនបរិះខបានណែនាំទៅកាន់បរិះកអញ្ចឹងបងប្អូនគ្នានៅទទួលបានចំនួន5សេនពីបរិះកមទៀតអញ្ចឹងយើងមានលក្ខណៈងាយស្រួលក្នុងការរកលុយជាមួយនឹង wallet នេះមែនតើអញ្ចឹងបងប្អូនគ្នាគួរតែមាន wallet មួយនេះដើម្បីធ្វើការផ្ទុកលុយដែលបងប្អូនគ្នាមានអូខេអញ្ចឹងឥឡូវកុំឲ្យខាតពេលយូរអញ្ចឹងបងប្អូនគ្នាចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំបន្តមកចុចនៅលើ link មកបាទនៅពេលដែលបងប្អូនគ្នាចុចនៅលើ link របស់ខ្ញុំហើយគឺបងប្អូនគ្នានឹងចូលមកក្នុងទម្រង់បែបនេះបាទនេះគឺជាទម្រង់នៃការចុះឈ្មោះហើយបើសិនជាបងប្អូនគ្នាដែលប្រើប្រាស់ទូរស័ព្ទដៃ Android បងប្អូនគ្នាអាចចុចខាងលើបើសិនជាបងប្អូនគ្នាប្រើប្រាស់នៅទូរស័ព្ទដៃ iOS គឺ iPhone ហ្នឹងបងប្អូនគ្នាចុចខាងក្រោមអូខេអញ្ចឹងសម្រាប់ខ្ញុំប្រើ Android ខ្ញុំចុចខាងលើបាទបងប្អូនគ្នាបាទបន្ទាប់ពីបងប្អូនគ្នាចុចនៅលើកន្លែងដែលយើង download មកគឺវានឹងចូលមកក្នុងទម្រង់បែបនេះតែម្ដងបាទនេះគឺជាទម្រង់ដែលបងប្អូនគ្នាត្រូវធ្វើការដំឡើង app នេះយកមកហើយអូខេអញ្ចឹងយើងចុចនៅលើពាក្យថាដំឡើងឬក៏ download មកបាទបន្តមកទៀតបងប្អូនគ្នានៅពេលដែលបងប្អូនគ្នាធ្វើការដំឡើងរួចរាល់អស់ហើយគឺបងប្អូនគ្នានឹងឃើញទម្រង់បែបនេះហើយអូខេអញ្ចឹងយើងគ្រាន់តែចុចលើពាក្យថាបើកឬក៏ open មកយើងចុចត្រង់ចំណុចនេះមកបាទនៅពេលដែលបងប្អូនគ្នាចុចមកបងប្អូនគ្នានឹងចូលមកក្នុងទម្រង់បែបនេះមួយទៀតបាទនេះគឺជាភាសាដែលបងប្អូនគ្នាអាចធ្វើការជ្រើសរើសបានបាទអញ្ចឹងសម្រាប់យើងអាចធ្វើការជ្រើសរើសជាភាសាខ្មែរយើងចុចលើនឹងមកបាទដល់បងប្អូនគ្នាបាទខ្ញុំសូមបញ្ជាក់តិចសម្រាប់បងប្អូនខ្លះចុះឈ្មោះអត់បានទេដោយសារចុចនៅលើភាសានេះមកគឺគេឲ្យបងប្អូនគ្នាធ្វើការបាទដាក់លេខកូដនៅលើអេក្រង់អញ្ចឹងមានន័យថាបងប្អូនខ្លះហ្នឹងដែលចុចទៅគឺវាអត់បានណាអញ្ចឹងបងប្អូនគ្នាត្រូវធ្វើយ៉ាងណាត្រូវដាក់លេខកូដបាទទៅលើទូរស័ព្ទដៃរបស់បងប្អូនគ្នាសិនបើសិនជាបងប្អូនគ្នាមិនដាក់លេខកូដដែលយើងធ្វើការចាក់សោអេក្រង់ណាអញ្ចឹងបងប្អូនគ្នាគឺមិនអាចធ្វើការចុះឈ្មោះបានទេអូខេអញ្ចឹងយើងចុចនៅលើភាសាខ្មែរហ្នឹងមកបាទបន្តមកគឺបងប្អូនគ្នានឹងចូលមកទម្រង់បែបនេះមួយទៀតអញ្ចឹងទម្រង់ខាងក្រោមគឺជាទម្រង់ដែលបងប្អូនគ្នាបានធ្វើការចុះឈ្មោះហើយអញ្ចឹងបងប្អូនគ្នាអាចចុចនៅលើហ្នឹងទៅបាទបើសិនជាបងប្អូនគ្នាមិនទាន់បានធ្វើការចុះឈ្មោះទេបងប្អូនគ្នាអាចចុចនៅខាងលើបាទនេះខាងលើនេះបាទចុះឈ្មោះយើងចុចខាងលើហ្នឹងមកបាទបន្តមកបងប្អូនគ្នានឹងចូលមកក្នុងទម្រង់បែបនេះហើយបាទទម្រង់បែបនេះអញ្ចឹងយើងគ្រាន់តែចុចលើពាក្យថាយល់ព្រមហ្នឹងមកបាទចុចលើពាក្យយល់ព្រម
បានទៅពេលដែលបងប្អូនគ្នាចេញលើពាក្យថាយល់ព្រមហើយបាទបងប្អូនគ្នានឹងចូលមកក្នុងទម្រង់បែបនេះមួយទៀតបាទអញ្ចឹងបងប្អូនគ្នាបាទនៅខាងលើនេះគឺជាលេខកូដអ្នកណែនាំហើយបើសិនជាបងប្អូនគ្នាដំឡើងមិនបានចុះឈ្មោះតាម link ណាបងប្អូនគ្នាអាចធ្វើការដាក់បានលេខកូដអ្នកណែនាំបាទសម្រាប់លេខកូដរបស់ខ្ញុំបានដាក់នៅលើអេក្រង់តែម្ដងអូខេអញ្ចឹងយើងចុចលើពាក្យបញ្ជាក់នៅខាងក្រោមនេះបាទចុចលើពាក្យបញ្ជាក់មកបាទបន្តមកបងប្អូនគ្នានឹងចូលមកទម្រង់មួយនេះទៀតបាទនេះគឺជាទម្រង់ដែលបងប្អូនគ្នាត្រូវធ្វើការចុះឈ្មោះហើយបាទត្រូវធ្វើការចុះឈ្មោះចុងក្រោយហើយអូខេអញ្ចឹងការចុះឈ្មោះវាមានតាមរយៈលេខទូរស័ព្ទដៃបាទ email Facebook ឬក៏ Google បាទអញ្ចឹងបងប្អូនគ្នាអាចធ្វើការជ្រើសរើសមួយនៅក្នុងចំណោមទាំង4នេះអូខេអញ្ចឹងសម្រាប់ខ្ញុំនឹងធ្វើការជ្រើសរើសតាមរយៈលេខទូរស័ព្ទដៃបាទអញ្ចឹងខ្ញុំចុចនៅលើលេខទូរស័ព្ទដៃបាទបន្តមកយើងនឹងចូលមកទម្រង់នេះអញ្ចឹងយើងគ្រាន់តែធ្វើការចុចលើពាក្យថាអនុញ្ញាតមកបាទចុចលើពាក្យអនុញ្ញាតបាទបន្តមកយើងនឹងចូលមកក្នុងទម្រង់បែបនេះមួយទៀតបាទនេះគឺជាទម្រង់មួយដែលបងប្អូនគ្នាត្រូវធ្វើការបំពេញបាទនៅលេខទូរស័ព្ទដៃរបស់បងប្អូនគ្នាបាទនៅត្រង់ចំណុចនេះអញ្ចឹងយើងមិនចាំបាច់ដាក់លេខ0ទេទោះបីបងប្អូនគ្នាដាក់លេខ0ក៏វាមិនលោតឲ្យដែរបាទអញ្ចឹងយើងដាក់មកបាទលេខទូរស័ព្ទដៃដែលបងប្អូនគ្នាប្រើប្រាស់ប្រចាំថ្ងៃណាប្រើប្រាស់ប្រចាំថ្ងៃអញ្ចឹងយើងដាក់លេខនឹងមកបន្តមកយើងចុចនៅលើពាក្យថាបញ្ជាក់បាទនៅពេលដែលយើងចុចលើពាក្យថាបញ្ជាក់ហើយបងប្អូនគ្នាយើងត្រូវបាទធ្វើការផ្ទៀងផ្ទាត់នៅលេខកូដចំនួន6ខ្ទង់អញ្ចឹងយើងចុចលើពាក្យបន្ទាប់នេះមកបាទចុចលើពាក្យបន្ទាប់បាទបន្តមកនៅត្រង់ចំណុចនេះបាទយើងចូលមកដល់ចំណុចនេះហើយបាទនេះគឺជាចំណុចមួយដែលបងប្អូនគ្នាត្រូវយកលេខកូដចំនួន6ខ្ទង់បាទលេខកូដចំនួន6ខ្ទង់គឺវានឹងផ្ញើទៅកាន់លេខទូរស័ព្ទដៃរបស់បងប្អូនគ្នាហើយអញ្ចឹងយើងអាចចូលទៅមើលលេខកូដនៅក្នុងទូរស័ព្ទដៃដែលបងប្អូនគ្នាបានធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះអូខេនៅពេលដែលយើងដាក់លេខកូដចំនួន6ខ្ទង់ចូលរួចហើយអញ្ចឹងយើងគ្រាន់តែចុចនៅលើពាក្យថាបញ្ជាក់បាទយើងចុចលើពាក្យបញ្ជាក់មកបាទឥឡូវយើងចូលមកដល់ចំណុចនេះមួយទៀតហើយបាទនៅចំណុចនេះគឺបងប្អូនគ្នាត្រូវធ្វើការបាទបំពេញដាក់ឈ្មោះរបស់បងប្អូនគ្នាប្រើប្រាស់ណាបាទអាចដាក់ជាអក្សរបាទឬក៏ដាក់ជាលេខក៏បានដែរហើយសម្រាប់ការដាក់ឈ្មោះដាក់អីហ្នឹងគឺគេបានបញ្ជាក់នៅត្រង់ចំណុចនេះហើយបងប្អូនគ្នាអាចធ្វើការដាក់ឈ្មោះដោយមិនចាំបាច់ដក clear បាទឬក៏បងប្អូនគ្នាអាចធ្វើការដាក់ជាលេខទូរស័ព្ទដៃក៏បានដែរអូខេបន្ទាប់ពីបងប្អូនគ្នាធ្វើការបំពេញរួចរាល់ហើយយើងចុចលើពាក្យថាបញ្ជាក់បាទយើងចុចលើពាក្យបញ្ជាក់នឹងមកបាទឥឡូវយើងចូលមកដល់ចំណុចមួយនេះមួយទៀតហើយបាទនេះគឺជាចំណុចដែលបងប្អូនគ្នាត្រូវធ្វើការបំពេញនៅលេខកូដចំនួន6ខ្ទង់បាទសម្រាប់លេខកូដចំនួន6ខ្ទង់នេះគឺជាលេខកូដដែលមានសារៈសំខាន់មែនទែនសម្រាប់បងប្អូនដែលចង់ធ្វើការបញ្ចូលនៅការទូរស័ព្ទដៃបងប្អូនគ្នាដែលចង់ធ្វើការដកលុយចេញហ្នឹងគឺយើងត្រូវបាទចាំនៅលេខកូដចំនួន6ខ្ទង់អញ្ចឹងយើងត្រូវធ្វើយ៉ាងណាដាក់លេខកូដចំនួន6ខ្ទង់ឲ្យបានត្រឹមត្រូវណាលេខកូដចំនួន6ខ្ទង់បងប្អូនគ្នាអាចធ្វើការរើសបានដោយខ្លួនឯងណាយើងមិនមែនយកពីក្រុមហ៊ុនទេគឺយើងបង្កើតដោយខ្លួនឯងអញ្ចឹងយើងធ្វើការដាក់លេខកូដចំនួន6ខ្ទង់នេះ2ដងមកបាទនៅពេលដែលបងប្អូនគ្នាធ្វើការដាក់លេខកូដចំនួន6ខ្ទង់2ដងហើយគឺបងប្អូនគ្នានឹងចូលមកដល់ចំណុចមួយនេះបាទនេះគឺជាចំណុចដែលចុងបញ្ចប់ហើយអញ្ចឹងយើងគ្រាន់តែធ្វើការរងចាំបាទឲ្យវាគ្រប់ 100% បានរហូតដល់3នឹងមកគឺយើងនឹងធ្វើការចុះឈ្មោះបានជោគជ័យឯងប៉ុន្តែបើសិនជាបងប្អូនគ្នាមិនទាន់ធ្វើការចុះឈ្មោះទទួលបានចង់និយាយថាវាអត់ទាន់ load complete អញ្ចឹងណាវានៅ 99% អញ្ចឹងបងប្អូនគ្នាអាចធ្វើការលុប app នឹងចោលបាទលុប app នឹងចោលហើយបងប្អូនគ្នាអាចធ្វើការចុចនៅលើ link របស់ខ្ញុំដើម្បីធ្វើការចុះឈ្មោះម្ដងទៀតណាធ្វើការចុះឈ្មោះម្ដងទៀតបន្តមកគឺវានឹងជោគជ័យហើយបាទបើសិនជាបងប្អូនគ្នាវាមិនលោតដល់ 100% ទេគឺវាអត់ជោគជ័យទេអូខេអញ្ចឹងបងប្អូនគ្នាបាទបន្តមកគឺយើងនឹងជោគជ័យបាទក្នុងការចុះឈ្មោះហើយអូខេអញ្ចឹងឥឡូវខ្ញុំនឹងចូលទៅកាន់ app វិញរបស់យើងវិញបាទនេះបងប្អូនគ្នាបាទនេះគឺជា app របស់យើងហើយសម្រាប់ការចុះឈ្មោះយើងនឹងទទួលបាន20សេនភ្លាមបាទនឹងទទួលបាន20សេនសម្រាប់ដែលបងប្អូនគ្នាធ្វើការចុះឈ្មោះរួចរាល់បាទបន្ទាប់មកបងប្អូនគ្នាអាចធ្វើការបញ្ចូលនៅការទូរស័ព្ទដៃបានគឺនៅចុចនៅត្រង់ចំណុចនេះបាទយើងចុចមកការបញ្ចូលការទូរស័ព្ទដៃគឺយើងអាចធ្វើការបញ្ចូលបាទចាប់ពី$1រហូតដល់$50អញ្ចឹងនៅពេលនេះគឺយើងបញ្ចូលទឹកប្រាក់គឺបានតែ smart ហើយនិង sale card តែប៉ុណ្ណោះបាទអូខេឥឡូវយើងចូលមកចំណុចនេះវិញបាទសម្រាប់បងប្អូនដែលចង់ធ្វើការណែនាំមិត្តភ័ក្តិបន្ថែមណាបាទបងប្អូនគ្នាអាចកលេចមកមើលត្រង់ចំណុចនេះបាទដែលមានពាក្យថាបាទគណនីរបស់ខ្ញុំបាទអញ្ចឹងយើងចុចលើនឹងមកបន្ទាប់មកបងប្អូនគ្នាយើងនឹងឃើញនេះឃើញនៅកន្លែងនេះ referral ណាយើងចុចខាងក្រោមគេបង្អស់ហ្នឹងមកបាទនៅពេលដែលចុចមកគឺបងប្អូនគ្នានឹងឃើញឈ្មោះរបស់បងប្អូនគ្នានៅត្រង់ចំណុចនេះ
Dân dương ai thua ca xe bà nè dương chụp nó lừa lại xe ní chạy lấy bà tao máu dương nâng nè dương nâng khơi bịa tháng copy rồi có chồng lòn dương chụp nó lừa chồng lợn nâng máu bà chụp lừa chồng lợn nâng bà tao máu cứ chụp chơi bàn chân dương ai do từ thua ca này nó một phẹ bằng time tiết bán và dương ai do từ này nó một phẹ bằng time bán bà chân dương ai thua ca xe trôi tới social media xem mà đôi chỉ telegram và group chat rồi có group Facebook chỉ đam chân đôi nhóm bàn trẻ chân bà sầm rạp em mùi ní vì cứ chịu vật lẹt sạp hay chúng bom phòn khla này còn bàn xuôi nhóm tha ta dương ai đọ lôi tranh bàn on chân ca đọ lôi sầm rạp em ní để xa tại thâm mây và vì chịu vật lẹt thâm mây chân ấy ở toàn miền đại cu đầm mây thua ca giả ca cho mũi tiền chân bom phòn khla này ai thua ca rong chạm sân tới bà hay ta gặp bắt tới dương mình trong bách đọ do từ cả bột lôi xem thì bà đã xa tại vì cứ chưa cả bột lôi sạp hỏi nữa cứ chưa cả bột lôi sạp hay chân bom phòn khla này ai mưa người ta tam nâng bàn á ai tam nâng bán ok chân ở bom phòn khla này bà xâm ra vào video mới ní nhung xôm mình chọc trầm tại phần này bản chân dương ai chụp khniaនៅក្នុង videoក្រោយបន្តទៀតបាទ